ដល់ហើយនេះដល់តាហើយនេះអត់ពី Beverly Hills ហេ Beverly Hills កន្លែងនេះមានអក្រអអត់ដឹងដែរណាដឹងហ៎ដឹងហើយដល់ណាហើយប៊ីដល់ណាហើយកន្លែង famous road day all dry ហើយណានេះកន្លែង3គេសិនមានមានម៉ែអាមានអ៊ំអាមានទៅក្រុមគ្រួសារអាមានហ្មងមកឡើយណាយ៉ាតារីក្លាហានក្លានៅលើតៅហាននេះឡូតារីតៅហានអូប៊ីគេបាក់ឡើងមើលអូនឯងមកក្នុងមៃគុតតាមគេសិនគេមើលអូនឯងតារាហូលីវូដតារាហូលីវូដម្ដងហើយតារាហូលីវូដបានអញ្ជើញម្ដងហើយបងប្អូនអញ្ជើញម្ដងហើយយកតៅវាមួយដាក់សិនអីតោកំពុងសោមមកណាអាតារាល្បីដែរតោអានេះសេះកោះកុងតោកំពុងសោមសេះកោះកុងកញ្ញាហុងកុងឡើកញ្ញាហុងកុងមកដល់ណាកញ្ញាហុងកុងមកដល់តកន្លែងដើមផ្លែអូនេះនេះនេះបើចោលសាយមួយរត់ទៅអូស្អីគេនេះបងយកណៃនឹងចេះមួយមកដល់ណាអើប៊ីបងអើប៊ីលីហ្នឹងដល់ហ្នឹងឯងរាយរាប់មកប៊ីរាយរាប់មកមានឃើញរបស់ណាចង់ទិញអត់មាននេះទេកន្លែងនេះខ្លែកម្យ៉ាងនេះថាខ្លែកណានេះដូចមើលទៅដូចនៅដូចនៅអឺរ៉ុបដែរណាតែអត់ដូចទេអានេះ style Italy style Italy ហ៎ style Milan ហើយនឹងVenice yes Venice តែបាត់តែ star ជាងគេគឺមីឡានអូខេណាទៅបាយខ្នងឲ្យគេឲ្យគេឃើញមុខផងហ្នឹងតែដួចបុកជើងដួលតែអានេះវា style Italy style នេះទាំងអាគេទាំងអីក៏ដូចអ៊ីតាលីដូចជាកាបាណាក៏អ៊ីតាលីដែរណាស់ហើយអានេះគេដើររីឡាមួយមួយមកវាបង្ខំទៅណាទេយ៉ាសមកគេមកអានេះកប៉ុតដៃទៅដើរកប៉ុតដៃទៅញ៉ាតារាកម្ពុជាតើនាងមានអារម្មណ៍យ៉ាងណាដែរមកលេង Rodeo Drive Beverly Hills មានអារម្មណ៍ថាសប្បាយចឹងទៅណាផ្លែនេះឆ្លាតដែរឯនេះ Town គេ style របៀបណាដែរ Town Style បែបអឺរ៉ុបចឹងហ៎ចាបាយខ្លះមើលThank you.
សើរដាំដងនៅ Beverly Hills ស្អាតហើយ